បាទទស្សនិកជនជាទីមេត្រីគឺកម្មវិធី Vital អ្នកជាវរៈបរោះវគ្គទី2គឺជួនមូលនិធិគុណធម៌បុផាកម្ពុជាប្រមាណជាង100លានរៀលនៅល្ងាចមិញនេះបាទជាមួយនឹងគូបំណងនិងឆន្ទៈបន្តនិរន្តរភាពនៃបេសកកម្មពិនិត្យពិគ្រោះនិងព្យាបាលកុមារកម្ពុជាដោយឥតគិតថ្លៃនិងគ្មានការរើសអើងនៃមន្ទីរពេទ្យគុណធម៌បុផាទាំង5ទីតាំងនៅក្នុងប្រទេសកម្ពុជា Vital បានពំនាំនៅវិធានការនៃកម្មវិធី Vital អ្នកជីវរៈបរោះវគ្គ2ជូនដល់មូលនិធិគុណធម៌បុផាកម្ពុជាដែលបានរៀបចំទូឡើងនៅរសៀលថ្ងៃទី18ខែមករាឆ្នាំ2021នៅមជ្ឈមណ្ឌលព័ត៌មានគុណធម៌បុផាក្រោមវត្តមានចូលរួមពីសំណាក់អាយដាមរស់ស៊ីលវ៉ាដែលជារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជានាយកប្រតិបត្តិមូលនិធិគុណធម៌បុផាកម្ពុជានិងអាយដាមចនរិទ្ធអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានលេខាធិការដ្ឋានមូលនិធិគុណធម៌បុផាកម្ពុជាសូមជម្រាបថាវិភាគទានសរុបយន្តប្រាក់ចំនួន101លាន173,000រៀលបានមកពីប្រតិបត្តិការរយៈពេលពេញមួយឆ្នាំនៃកម្មវិធី Vital អ្នកជីវរៈបរោះវគ្គ2និងវិភាគទានសមាជិកភាពប្រចាំឆ្នាំពីបុគ្គលនិងស្នាក់ដឹកនាំ Vital លោកជំទាវជើងសុគន្ធជីវីអគ្គនាយិកាក្រុមហ៊ុន One Fred Eternity Icor Vital បានមានប្រសាសន៍ថាផ្អែកលើមូលនិធិ25រៀល Vital បានបង្កើតកម្មវិធីសប្បុរសធម៌បែបទំនើបជាលើកទី2ជាមួយនឹងគបំណងយ៉ាងច្បាស់លាស់នៅក្នុងការបង្កលក្ខណៈងាយស្រួលនិងអំណោយផលដល់អតិថិជនដើម្បីចូលរួមធ្វើអំពើល្អឲ្យដោយគ្រាន់តែជាវទឹកវិសាវីតាតាមទូលោកភិជ្ជៈស្វ័យប្រវត្តិទាំង18នៅក្នុងរាជធានីភ្នំពេញក្នុងនេះលោកជំទាវអគ្គនាយិកាបានថ្លែងអំណរគុណដល់អតិថិជនវីតាដែលបានចូលរួមគាំទ្រកម្មវិធីនេះយ៉ាងច្រើនលើពីការរំពឹងទុកដើម្បីក្រុមហ៊ុនមានលទ្ធភាពនៅក្នុងការប្រមូលថវិកាគាំទ្រដល់បេសកកម្មពិនិត្យពិគ្រោះនៅព្យាបាលកូវាកម្ពុជានៃមន្ទីរពេទ្យគុណធម៌បុផាទាំង5ទីតាំងបន្ថែមពីនេះលោកជំទាវជើងសុគន្ធាវីក៏បានថ្លែងអំណរគុណដល់បុគ្គលិកវីតានៅក្នុងដឹកនាំក្រុមហ៊ុនដែលបានបន្តចូលរួមភាគទានជាសមាជិកគាំទ្រតាមការស្ម័គ្រចិត្តនិងលទ្ធភាពនៅក្នុងឆ្នាំថ្មីនេះអាយដាមរស់សេវាបានសម្ដែងក្តីសោមនស្សរីករាយចំពោះកិច្ចសហការជាមួយនឹងក្រុមហ៊ុនសម្រាប់កម្មវិធី Vital អ្នកជាវីរៈបុរសវគ្គ2និងបានចាត់ទុកកម្មវិធីនេះមិនត្រឹមតែចូលរួមផ្សព្វផ្សាយពីមូលនិធិគុណធម៌បុផាកម្ពុជាដល់ប្រជាពលរដ្ឋទូទៅប៉ុណ្ណោះទេតែថែមទាំងបានផ្ដល់ឱកាសនិងលក្ខណៈងាយស្រួលដល់សាធារណជននៅក្នុងការចូលរួមបរិច្ចាគជូនមន្ទីរពេទ្យគុណធម៌បុផាថែមទៀតផងជាងនេះទៅទៀតអាយដាមក៏បានសរសើរដល់ក្រុមហ៊ុន Vital ដែលតែងតែយកចិត្តទុកដាក់ជាពុសកម្មភាពមនុស្សធម៌និងការងារសង្គមនានាជាពិសេសជាមួយមូលនិធិគុណធម៌បុផាកម្ពុជាគួររំលឹកផងដែរកាលពីខែកក្កដាឆ្នាំ2019 Vital បានបង្កើតមោទនភាពថ្មីមួយរបស់ក្រុមហ៊ុនក្នុងការក្លាយខ្លួនជាក្រុមហ៊ុនផលិតទឹកពិសានៅក្នុងស្រុកដំបូងគេដែលមានបុគ្គលិកទាំងអស់ចំនួន808នាក់ចុះឈ្មោះជាសមាជិកគាំទ្រនៃមូលនិធិគុណធម៌បុផាកម្ពុជាយ៉ាងតិចរយៈពេល1ឆ្នាំតាមរយៈចលនានឹងការលើកទឹកចិត្តដល់បុគ្គលិកគ្រប់ជាន់ថ្នាក់ក្នុងការចូលរួមបរិច្ចាគវិភាគទានដោយស្ម័គ្រចិត្តវីតាលប្រមូលបានវិភាគទានសរុបចំនួន86លាន180,000រៀលជូនមូលនិធិគុណធម៌បុផាកម្ពុជាអំឡុងឆ្នាំ2019 3ខែក្រោយនៃព្រឹត្តិការណ៍ដ៏មានអត្ថន័យនៅវីតាលបានបន្តបេសកកម្មមនុស្សធម៌របស់ខ្លួនថ្មីមួយទៀតជាមួយគម្រោងវីតាលអ្នកជីវរៈបុរសវគ្គ2ដែលត្រូវបានដាក់សម្ពោធជាផ្លូវការនៅព្រឹកថ្ងៃទី22ខែតុលាឆ្នាំ2019នៅផ្សារទំនើប Eden Garden
ដោយជឿលើស្មារតីខ្មែរជួយខ្មែរវិតាលសូមអំពាវនាវដល់សាធារណជនទាំងអស់មេត្តាចូលរួមបរិច្ចាគដោយលើកទឹកចិត្តសប្បុរសតាមរយៈមធ្យោបាយគេថាវេប្រណីនីរបស់មូលធិគុណចបុផាហើយការចូលរួមរបស់លោកអ្នកគឺជាកាយវិការសប្បុរសដើម្បីស្នាមញញឹមរបស់កុមារដែលជាអនាគតភ្លឺស្វាងរបស់កម្ពុជា